ឆ្ងល់មនុស្សណាស់ហេតុអ្វីមកដៀលមុខគេមិនស្អាតតើទៅមែនខ្លួនមុខស្អាតប៉ុណ្ណាទៅគ្មានអ្នកណាល្អឥតខ្ចោះនោះទេត្រូវបងខ្ញុំគ្រប់គ្រងកន្លែងត្រង់ថាគ្មានអ្នកណាល្អឥតខ្ចោះមនុស្សយើងម្នាក់ម្នាក់បើយើងគិតពីធម៌ព្រះវិញមានបុណ្យកុសលខុសខុសគ្នាចឹងបើខ្លួនស្អាតខ្លួនល្អហើយត្រៃអរនឹងបុណ្យខ្លួនឯងដែលបានកើតមកស្អាតទៅគ្នាអាក្រក់គ្នាយ៉ាងម៉េចយ៉ាងម៉ាអានឹងគឺជាជីវិតរបស់គេឲ្យទៅតាមគេទៅយើងត្រូវរស់នៅបែបជាជីវិតខ្លួនឯងគេរស់បែបជាជីវិតខ្លួនគេយើងកុំទៅដៀលកុំទៅប្រមាថគេពាក្យសម្ដីមនុស្សយើងអាចធ្វើឲ្យគេស្លាប់បានអ្នកខ្លះគាត់អាចធ្វើចិត្តបានគាត់ឈឺចិត្តឬគាត់គិតខ្លីទៅតែបើសម្រាប់ខ្ញុំជួបចង់ថាខ្ញុំជួបឆ្អែតដែរបងប្អូនហើយអ្នកខ្លះគ្រាន់តែខ្ញុំហៅលឹកតើយមួយគេហៅលឹកតយហ្នឹងក៏គេអាចមកជេរដៀលប្រមាថខ្ញុំសពគ្រប់ដែរនិយាយចំគឺថាជីវិតខ្ញុំហ្នឹងបើខ្ញុំចូលប្រឡូកនៅក្នុងអាសង្គម Facebook នេះគឺខ្ញុំជួបច្រើនតែម្ដងណាជួបរហូតដល់ថ្នាក់ខ្ញុំធ្វើចិត្តបានអាចថាគេដុតខ្ញុំលែងឆេះហើយរាល់ថ្ងៃនេះហ៎ហើយខ្ញុំរងថ្ងៃខ្ញុំប្រើតែជីវិតខ្ញុំបែបសាមញ្ញខ្ញុំអត់ទៅចេះដឹងរឿងអ្នកណាខ្ញុំអត់ទៅវែកញែករឿងអ្នកណាទោះបីជាខ្ញុំធ្វើវីដេអូតដែលជីកកង់ធ្វើម្ហូបឬបែបនាំកូនចៅខ្ញុំដើរលេងខ្ញុំសុខចិត្តធ្វើវីដេអូដែរតែបើឲ្យខ្ញុំទៅថាហកលើករឿងនេះយកមកវែកញែកយកមកសម្រាយឬមួយចេះចោះអត់ទេខ្ញុំអត់ទៅប៉ះពាល់បងប្អូនណាទាំងអស់ខ្ញុំនៅរស់នៅបែបជាខ្ញុំគេធ្វើអីធ្វើទៅព្រោះថាចំណងចំណោចិត្តមនុស្សយើងម្នាក់ៗពេលខ្លះវាអត់ដូចគ្នាបងប្អូនដល់ដូចថាអ្នកខ្លះគាត់ចូលចិត្តញ៉ាំហឹលយើងអត់ចេះហឹលអញ្ចឹងគេចេះឲ្យគេចេះញ៉ាំហឹលគេញ៉ាំហឹលតែយើងអត់ចេះយើងកុំញ៉ាំទៅវាបានហើយ